ើមើលខំប្រឹងរៀនតាណាកូនអាហៀបអត់បូកស៊ីម៉ង់បូកអីហ្នឹងឃើញលើធំឡើងខ្លាចជាវិស្វករគេតែកូនអត់ចេះអីផងនឹងពុកកូនចេះតែរៀបអត់លាយសម្ងអីហ្នឹងអើចេះប៉ុណ្ណឹងហើយទៅហើប៉ុណ្ណាទៀតវិស្វករគេចេះតែប៉ុណ្ណឹងចាស់រៀបអត់ហើយនឹងបូកស៊ីម៉ង់ដឹងតើអាចខ្លាចជាវិស្វករមែននេះជាប្រធានបទដែលកម្មវិធីក្លាហាន9នឹងធ្វើការផ្សាយផ្ទាល់នៅថ្ងៃទី29ខែឧសភាពីម៉ោង10ដល់ម៉ោង11ព្រឹកតាមរយៈ VSU FM 103 MHz ខ្ញុំនីឆេងខ្ញុំស្កាឡាត សួស្ដីប្រិយមិត្តមកកានកម្មវិធីក្លាហាន9បាទសួស្ដីប្រិយមិត្តទាំងអស់គ្នាឃើញថាសប្ដាហ៍ចុងខែឧសភាហើយកំពុងតែគិតអ្វីដែរឬក៏ចង់ធ្វើដំណើរកំសាន្តទីណាបើមិនមិនតាន់គិតឃើញទេមានអារម្មណ៍ថាស្មុគស្មាញតោះឥឡូវជម្រុះការស្មុគស្មាញចោលទាំងអស់គ្នាទៅមេរៀននឹងកម្មវិធីក្លាហាន9សម្រាប់សប្ដាហ៍ថ្មីនេះគឺយើងមានប្រធានបទដ៏ថ្មីទៀតហើយសម្រាប់ប្រិយមិត្តដែលចង់សួរទៅកាមប្រិយមិត្តថាចាស់រៀបអត់ហើយនឹងបុកស៊ីម៉ង់ដឹងតើអាចខ្លាចជាវិស្វករមែនបាទជាមួយនឹងប្រធានបទដ៏គួរឲ្យចាប់អារម្មណ៍នេះយើងក៏មានការវិភាគសារដ៏គួរឲ្យចាប់អារម្មណ៍ផងដែរជាមួយការវិភាគសារយើងក៏មានរឿងខ្លីមួយដែរសម្រាប់ប្រិយមិត្តរបស់យើងចាប់រំទាំងបទចម្រៀងដ៏ពីរោះមួយបទបាទមិនតែតែប៉ុណ្ណោះយើងក៏មាននីតិខ្លីដ៏ពិសេសមួយដែរសម្រាប់ប្រិយមិត្តរបស់យើងចាហើយនៅចុងកម្មវិធីរបស់យើងគឺយើងមានវគ្គមួយសម្រាប់ឲ្យប្រិយមិត្តឡើងមកឆ្លាតសំណួរទទួលបានរង្វាន់ការទូរស័ព្ទបាទវិធីងាយៗទេប្រិយមិត្តដើម្បីឈ្នះការទូរស័ព្ទគាត់តែប្រិយមិត្តហៅទូរស័ព្ទមកកាន់លេខទូរស័ព្ទចំនួន3ប្រព័ន្ធដែលប្រព័ន្ធទី1ជាប្រព័ន្ធខ្សែខាតដែលមានលេខទូរស័ព្ទ0899432889ខ្សែទី2ជាខ្សែប្រព័ន្ធ Smart ដែលមានលេខទូរស័ព្ទ0698999899បាទប្រព័ន្ធចុងក្រោយជាប្រព័ន្ធ Smartphone ដែលមានលេខទូរស័ព្ទ0979939699ថ្ងៃនោះលីឆៃអ៊ីនធឺណិតបាទឃើញពាក់អាវកីឡាអីណានេះអូចង់និយាយថាអ្នកគាំទ្របាល់ទាត់ពាក់អាវទៅមើលបាល់ទាត់ងាយនឹងនៅស្តាតយើងហ្នឹងអូចានៅស្តាតហ្នឹងហើយស្តាតយើងណៃនិយាយពីថាស្តាតយើងស្អាតទេស្អាតតើណាគេអ្នកកោសាកនោះនិយាយទៅអត់សឹកដឹងដែរក៏ប៉ុន្តែតាមមកដឹងមកដូចជាវិស្វករមែនទេខ្ញុំអត់សូវច្បាស់ទេប៉ុន្តែអញ្ចឹងមានន័យថាដូចប្រធានបទយើងនិយាយមែនវិស្វករអ្នកកោសាកហ្នឹងគាត់គ្រាន់តែចេះតែបុកអត់បុកស៊ីម៉ង់ហើយនឹងរៀបអត់ទៅបានហ្នឹងអញ្ចឹងហ៎ខ្ញុំមិនដឹងខ្ញុំអត់ដឹងច្បាស់ទេក៏ប៉ុន្តែថ្ងៃនេះគឺយើងអាចដឹងច្បាស់ហើយដោយសារគឺយើងមានការអញ្ជើញចូលរួមពីអ្នកជំនាញឯកទេសយើងដែលគាត់មានឈ្មោះថាចាស់ដែលគាត់មានឈ្មោះថាមេរិទ្ធីជាប្រធានបច្ចេកទេសកាណាស៊ីណូ Construction Corporation បាទជម្រាបសួរបងបាទជម្រាបសួរសុខសប្បាយសាយសបុកបាទសុខសប្បាយក៏ឃើញស្នាមញញឹមដែរសុខសប្បាយហ្មងញ៉ាំហាប់ពេលព្រឹកហើយណាបងបាទហើយហើយបាទបាទហើយមួយទៀតបងក្រុមការងារខ្ញុំប្រាប់វាក្នុងមកគាត់ក៏ភ្ញាក់ព្រើតហ្មងពេលតែឃើញបងថាបងជាវិស្វករឃើញថាគេថាបងនៅក្មេងជាវិស្វករទៀតមើលទៅខ្ជិលរវក់ដូចតាគួនហ្នឹងអាតាគួនខ្ជិលខ្ជិលយោហើយមិននិយាយចឹងបងប្រហែលមហោបទេណាអរេចឹងយើងចង់ប្រៀបធៀបតើឃើញបងប្រុសនៅក្មេងពេកអូអញ្ចឹងបានន័យថាវិស្វករតោះឡាចាស់តោះឡាមុខឈឺឈួញហើយសោកសៅមែនផាផាដែរដឹងនឹងគឺជាការសម័យសម័យរបស់គាត់ហើយតាមពិតពួកយើងអាចនឹងកាមុនគិតចឹងណាតែឡើងគិតចឹងហើយបាទហ្នឹងហើយចាឲ្យចង់សួរបងបន្តិចតើតោងជាមួយនឹងការងារបងថ្ងៃតើបងធ្វើការតតងនឹងអីដែរបងបាទសប្តាហ៍ថ្ងៃខ្ញុំធ្វើការនៅតាមនៅគម្រោងអីជាប្រធានបច្ចេកទេសទទួលខុសត្រូវផ្នែកខាងរៀបចំប្លង់ទៅឲ្យការដ្ឋានដើម្បីសាងសង់ចា
អញ្ចឹងមានន័យថាបងប្រុសគាត់ដឹងរឿងនឹងច្រើនបាទអញ្ចឹងចំពោះប្រិមិត្តវិញតែចង់ដឹងតាក់តងទៅនឹងវិស្វករផ្សេងក៏អាចសាកសួរបងបានដែរអញ្ចឹង Scarlett ចាប៉ុន្តែមុននឹងដល់ហ្នឹងខ្ញុំសង្ឃសួរបងប្រុសបន្តិចទៀតថាតើបងអាចជួយផ្ដល់ជានិយមន័យទៅដល់ពាក្យវិស្វករបានទេបងបាទពាក្យថាវិស្វករគឺជានិយាយរួមគឺជាអ្នកចាប់ផ្ដើមគឺគូប្លង់វិស្វកម្មដែលយើងហៅថាប្លង់ដើម្បីយុទ្ធសាស្ត្រហ្នឹងមានប្លង់ស្អាតដែកប្លង់បេតុងប្លង់អីហ្នឹងហើយមួយទៀតគឺធ្វើការនៅការដ្ឋានគឺវិស្វករដែលគាត់រៀបចំដំណើរការនៃការសាងសង់ការដ្ឋានទាំងមូលចាប់ពីដើមដល់ចប់នឹងគឺជាការងាររបស់វិស្វករបាទចុះបងរឿងវិស្វករនៅស្ថាបត្យករក៏គ្នាមិនពេញទៅបងបាទស្ថាបត្យករគឺគាត់គូប្លង់រៀងផ្ទះគាត់តុបតែងផ្ទះកន្លែងណាដាក់បន្ទប់កន្លែងណាមានក្រេមានអីនៅក្នុងផ្ទះគាត់រៀបរៀងមកស្អាតហ្មងដល់ពេលវិស្វករគឺគាត់យកប្លង់របស់ស្ថាបត្យករហ្នឹងគាត់យកមកគណនាហើយគាត់គណនាថាយើងត្រូវដាក់សសរទំហំប្រមាណដាក់ដែកប្រមាណឫស្សីធ្នឹមប្រមាណស្លាបកម្រាស់បានថាប្លង់សេយើងកម្រាស់ប្រមាណយើងដល់ពេលហើយយើងយកប្លង់ហ្នឹងទៅសាងសង់ហ្នឹងគឺសាងសង់ពីណាទៅណាធ្វើបុកគ្រឹះរៀបពុំចាក់សសររៀបដែករៀបអីចឹងអានឹងគឺវិស្វករវិញបាទដោយសារតែបងក្មេងសំសួរឬសង្កាត់មួយបងបងធ្វើការនេះរយៈពេលប្រហែលឆ្នាំហើយបងខ្ញុំចប់អនុបណ្ឌិតហើយធ្វើការដល់ឥឡូវប្រហែលជា5ឆ្នាំបងយូរដែរហ្នឹងចាយូរដែរបងនេះក្មេងមែនហ៎ចាគាត់ក្មេងជាលិឆេឯងឆ្ងាយខ្ញុំឆ្ងល់ឡើយខ្មាស់គេទេអត់ខ្មាស់ទេចាបើចង់ខ្មាស់គេក៏ចាំតិចទៀតដល់ឥឡូវនេះយើងចូលឲ្យខ្លីសិនបាទហ្នឹងឯងសម្រាប់សប្តាហ៍នេះគឺយើងមានរឿងខ្លីដែលពិសេសមួយទៀតហើយសម្រាប់ប្រិមិត្តដែលរឿងខ្លីយើងមានចំណងជើងថាបំណងចាចង់ដឹងថារឿងខ្លីហ្នឹងនិយាយពីអីខ្លះតោះយើងទៅស្ដាប់ទាំងអស់គ្នាកម្មវិធីខ្លាំង9តាមវិទ្យុសូមជឿនរឿងបំណងអញ្ចឹងមេរៀនថ្ងៃហ្នឹងយើងបញ្ចប់ត្រឹមនឹងសិនចុះណាហើយអ្នកប្រធានថ្នាក់យកបន្ទុកទៅចែកគ្នាគ្រូបានកែឲ្យគ្នាយើងថ្នាក់ទី8ឲ្យប្រឹងរៀនផងណាតែដល់ធ្លាក់ប្រយ័ត្នខ្មាស់គេបាទលោកគ្រូអូយលោកគ្រូមើលមិនបានតែ99អញ្ចឹងខ្ញុំធ្វើត្រូវសោះហ្នឹងកន្លែងហ្នឹងខុសស្អីគេហើយមើលដល់គ្រូមើលតិចមើលមួយបន្ទុកសោះចេះមកតវ៉ាកើតដែរអសូរតែច្រើនតែគ្រូដល់បន្ទុកហើយឯងវាត្រូវហើយពូហើយឯងទៅសេលេខមិនច្បាស់មើលមិនយល់ហើយថ្ងៃក្រោយជួយទៅសេឲ្យច្បាស់ជាងនឹងផងលឿនមិនច្បាស់ណាទេលោកគ្រូនេះលេខ7ឲ្យច្បាស់កន្លែងយីហើយហើយហើយអមហើយកដាស់មកគ្រូថែបន្ទុកឲ្យតែថ្ងៃក្រោយទៅសេឲ្យច្បាស់ណែអាតងហើយមើលអាហើយមើលវាចង់បានបន្ទុកឡើងញ័រខ្លួនហ្មងណាមកបន្ទុកសោះហ្នឹងក៏វាតវ៉ាគ្រូដែរចាញ់ឈ្នះអីជាមួយនឹងអាមកបន្ទុកហ្នឹងអញដូចជាឆ្ងល់វាដល់ណាអួយអញចាញ់អាហ្នឹងណាតែមកបន្ទុកសោះហ្នឹងតហើយជាមួយចាញ់វាណាបលះអាហ្នឹងចាញ់មកណាមកទាំងអស់គ្នាមានតែគេចង់តវ៉ាអីទៀតទេបើអត់ទេចាញ់ទៅផ្ទះចុះណាណែនេះអាហើយវាដើរចាញ់ទៅនោះតោះចាត់ការអុយអេថៃនឹងថៃមានមិនគាត់ទៅដើរប៉ះប៉ុណ្ណឹងអត់បានមែនណាហើយចង់ទៅតវ៉ាគ្រូទៀតមែនទៅអូយវាមិនអីទេទៅទៅនេះតោះទៅទៀតម៉ាសំហឹកហ្មងអញអាមើលមិនអីអញជួយលើកពួកហ្នឹងវាខឹងឯងរឿងតវ៉ាបន្ទុកហ្នឹងវាចិនច្អន់ឯងតែប៉ុណ្ណឹងអូយខ្ញុំទៅខ្វល់ជាមួយពួកអស់ហ្នឹងទេមកទៅទៀតឯងចាំគ្នាហ្នឹងចាំឯងទៅយកកង់សិនហើយវាមិនអាងាប់ហើយមុខក៏មើលតែគេចង់បាញ់ចោលអញ្ចឹងកូនហើយវាមានរឿងអីណែណែណែម៉ែទៅសាជួបម៉ែអាតុងហើយគាត់ទៅនិយាយប្រាប់ម៉ែថាកូនឯងហ្នឹងទៅរៀនណាមិនដែរនិយាយរកអនាគតទេហើយចិត្តអាក្រក់ទៀតហើយម៉ែអត់កូនទៅខ្វល់អីទេម៉ែពួកវារៀនចេះវាអញ្ចឹងហើយវាចំណែនខ្ញុំអញ្ចឹង
អើយម៉ែចង់ឲ្យកូនឯងហ្នឹងវាមានមិត្តភ័ក្ដិនឹងគេកុំនៅដាច់តឯងអញ្ចឹងហើយពេលប្រឡងអីចែកគេមើលផងកុំកណាញ់ណាកូនពួកវាសុទ្ធតែជាអ្នកភូមិផងរបងជាមួយយើងតើកូនខ្ញុំខ្ញុំខំប្រឹងដោយសារអីដោយសារខ្ញុំមានក្តីសម័យខ្លាចទៅជាវិស្វករនៅថ្ងៃក្រោយណាគេមិនប្រឹងអីអត់ទៅរឿងរបស់គេតើទៅខ្វល់ធ្វើអីអីកូននេះនិយាយមិនស្ដាប់គ្នាទេហ្មងណាដោយសារតែរងថ្ងៃហ្នឹងខ្ញុំរស់នៅក្នុងគ្រួសារមួយដែលពិបាកម្ដាយខ្ញុំហោស៊ីមិនស្គាល់ថ្ងៃមិនស្គាល់យប់ទេអញ្ចឹងមានតែខ្ញុំឯងដែលត្រូវខំប្រឹងដើម្បីគ្រួសារមួយហ្នឹងហើយក៏ដើម្បីក្តីសម័យរបស់ខ្ញុំដែរសួរថាបើខ្ញុំហ៊ានធ្លាក់ឬមួយក៏ហ៊ានមិនប្រកែតើអ្នកណាគេរងថ្ងៃនេះដែលទទួលខុសត្រូវចំពោះខ្ញុំអេហើយតើណានឹងហើយហើយមកធ្វើអីគេនៅនឹងគ្មានអីទេគ្រាន់តែចង់មកអង្គុយលេងហ្នឹងហើយចុះឯងមកនឹងធ្វើអីដែរអូផ្ទះខ្ញុំនៅនឹងតើនោះផ្ទះខ្ញុំមកផ្ទះនៅនឹងឯងហ៎អញ្ចឹងប៉ាម៉ាក់របស់ឯងជាអ្នកនេសាទមែនត្រូវហើយយូរហើយហើយដឹងទេអីពួកថ្នាក់យើងណាគេក៏ដឹងដែរអញ្ចឹងនេះនេះនំយកញ៉ាំអាយ៉ាចិត្តល្អម៉ែវិញឯហ្នឹងអីឲ្យញ៉ាំឲ្យសួរច្រើនម៉ែបើមិនញ៉ាំទេបោះចោលទៅសោះក៏ក្រោះម៉ែវិញឯងនិយាយលេងតើឯងឆ្ងល់ចេះព្រោះដងហែងចេះតែមកនិយាយជាមួយខ្ញុំអញ្ចឹងអត់ខ្លាចពួកមេបកបញ្ហាហ្នឹងមករឿងឯងទេអ្ហ៎មានអីត្រូវខ្លាចពួកហ្នឹងគេនៅតែគេយើងនៅតែយើងតាពួកនឹងអត់ចូលចិត្តឯងអារឿងពេលប្រឡងហ្នឹងហ្អែមិនអោយគេមើលហើយមកបន្ទូសងក៏ឯងទៅតវ៉ាមួយគូដែរគ្រាន់តែប៉ុណ្្នឹងសងហ្អែទៅធ្វើអីអញ្ចឹងណាការប៉ុទៅលៀបខ្ញុំអត់ចង់អោយគេមើលហ្នឹងដោយសារអីដោយសារខ្លាចពួកគាត់ហ្នឹងអត់ខំរៀនរៀនអត់ចេះហើយចាំតែចម្លងពីគេរហូតហ្នឹងណាមួយខ្ញុំក៏អត់ចូលចិត្តអោយគេមកគេចំណេញលើសមត្ថភាពរបស់យើងដែរហើយអ្វីដែលសំខាន់ណាខ្ញុំមានគោលដៅអនាគតរបស់ខ្ញុំអញ្ចឹងហើយខ្ញុំនឹងធ្វើគ្រប់យ៉ាងធ្វើមិនក៏ដោយឲ្យវាខ្លាចជាការពិតអូរឿងហ្នឹងអញ្ចឹងឯងអឺណាលៀបអើធ្វើអីនោះកូនមកជួយសាមងពុកនិយាយអញ្ចឹងខ្ញុំទៅជួយសាមងពុកខ្ញុំសិនខ្ញុំខ្លាចគាត់ជេរទៀតណាភ្លេចអត់ឆឹងនេះហើយអស់កូនឯងសម្រាប់នំហ្នឹងចង់និយាយថាចិត្តល្អថ្ងៃនេះវៃលៀបមើលទៅជាមនុស្សដែលខុសគេបើទោះជាគ្នាមានជីវភាពពិបាកមិនខ្មិចក៏គេមើលទៅនៅតែស្រស់ស្រាយដែរទោះបីរៀនមិនប្រកែក៏គេនៅតែសប្បាយមិនដូចខ្ញុំទេហើយចេះតែមកនិយាយពីនេះពីនោះជាមួយខ្ញុំរហូតទៅដល់ពេលអញ្ចឹងទៅល្អមួយយ៉ាងដែរតាដប់ឆ្នាំក្រោយមកម៉ែថ្ងៃកូនទទួលសញ្ញាបត្របើម៉ែមកទេមើលទៅមិនពិសេសចឹងទេអេម៉ែមិនមកមិនបានកូនម៉ែទាំងមូលហើយហីថ្ងៃហ្នឹងជាថ្ងៃពិសេសរបស់កូនទៀតណាអឺណែនេះនិមលកូនអ៊ំសុំស្គាល់គ្នាទៅកូនម៉ែហើយគេបានមកជាគ្នាហ្នឹងណាជំរាបសួរបងអឺអបអសាទរថ្ងៃទទួលសញ្ញាបត្របាទនិមលជំរាបសួរអរគុណណាក្រោយពីរៀនផ្នែកវិស្វករចប់5ឆ្នាំមកខ្ញុំមានការងារធ្វើហើយមានចំណូលល្អទៀតហើយក៏ជាពេលដែលម៉ាក់បានរៀបចំមកខ្ញុំនេះមានគូសកលដោយត្រូវឲ្យខ្ញុំរៀបការជាមួយនិមលពួកយើងស្គាល់គ្នាមិនបានប្រមាណផងថ្ងៃរៀបការក៏ជិតមកដល់ទៀតហើយអ្នកណាអ្នកណាក៏ទៅសារខ្ញុំដែរព្រោះគេថាខ្ញុំជោគជ័យគ្រប់រឿងតែម្ដងការមិនតាន់បានប្រមាណផងជីវិតខ្ញុំចាប់ផ្ដើមប្រែប្រួលហ្មងដោយសារពួកយើងនៅអត់ចោះសម្រងគ្នាខ្ញុំមិនដឹងថាដោយសារតែខ្ញុំឬក៏ដោយសារតែប្រពន្ធខ្ញុំពួកគាត់តែងតែនិយាយថាខ្ញុំអត់យកចិត្តទុកដាក់នឹងជីវិតអាពាហ៍ពិពាហ៍មួយហ្នឹងឯងតែខ្ញុំមិនដឹងមិនដែរពួកខ្ញុំដូចនៅតែធម្មតាគ្មានអីប្រែប្រួលផងណា
បងឲ្យខ្ញុំមកសួរបងឯងថងថងតិចមើលហួថ្ងៃហ្នឹងបងឯងមានដែរគិតថាខ្លួនឯងនឹងមានប្រពន្ធដែរអត់បងឯងដែរគិតពីខ្ញុំខ្លះឯនេះហើយហើយចោះវាមិនខ្មិចមានអីមិនសុកចិត្តមែនលុយក៏មានចាយផ្ទះក៏មាននៅខ្ញុំមួយថ្ងៃមួយថ្ងៃធ្វើការគ្មានពេលសម្រាកឯងប៉ុណ្្នឹងឯងគិតថាខ្ញុំមិនគិតគ្រួសារមែនហ្នឹងឯងមួយថ្ងៃមួយថ្ងៃគិតតែពីការងារចោះខ្ញុំវិញបងឯងគិតថាខ្ញុំមកយកលុយបងឯងចាយរាល់ថ្ងៃហ្នឹងសប្បាយចិត្តខ្លាំងមែនហើយថ្ងៃខ្លះសង្កត់មិនយល់រកគ្នាមួយម៉ាត់ផងហ្នឹងឯងក្តីស្រឡាញ់ហ្នឹងឯងគ្រួសារហ៎អើយបងមិនយល់ទេនេះមិនដឹងធ្វើម៉េចទៀតណាអូនធ្វើអីក៏ខុសធ្វើអីក៏ខុសប៉ុណ្្នឹងឯហ្នឹងមានធ្វើម៉េចបើនៅតែអញ្ចឹងខ្ញុំមកមានធំមួយបងឯងទៀតទេលេងគ្នាហ្មងអើណែតាណាមកវិញភ្លាមណែខ្ញុំនិយាយកូនចាប់ហើយណាឆាប់មកវិញភ្លាមបើខ្ញុំប្រៀបធៀបជីវិតខ្ញុំនឹងមិត្តដែលហ៊ានដំណើរគ្នាតាំងពីដើមរហូតមកដល់ឥឡូវហ្នឹងជីវិតខ្ញុំទៅមុខរហូតខ្ញុំមិនដែលរឿនរៀននឹងជីវិតនេះទេដល់ពេលឥឡូវហ្នឹងការងារជាវិស្វកររបស់ខ្ញុំហ្នឹងក៏កាន់តែប្រសើរហើយមកមានញឹកខ្លាំងប៉ុន្តែរួមនឹងបញ្ហាគ្រួសារផងវាធ្វើឲ្យខ្ញុំកាន់តែស្មុគស្មាញមែនទែនអូនេះណាគេដូចធ្លាប់ស្គាល់ដូចអាហៃមិនដឹងណាអឺអាហៃមែនតាហៃនេះហៃមែនអូអឺសួស្ដីលៀបលៀបមែនអឺហ្នឹងហើយខ្ញុំតាហៃមកហើយសុខសប្បាយហេខានជួបគ្នាយូរហ្នឹងហៃមកហើយមិនបានអង្គុយនឹងវិញសុខសប្បាយតាហៃមកនេះថាមកយកខ្យល់អាកាសតិចហ្នឹងណាអឺនិយាយអញ្ចឹងពេលចប់វិទ្យាល័យលើគ្នាយើងថាឯងទៅរៀនបន្តអាអីគេវិស្វកម្មស្អីគេនោះហ៎ឥឡូវមកយាយធ្វើការអីហើយប្រាប់គ្នាផងមើលអឺហ្នឹងហើយឥឡូវឯងធ្វើជាវិស្វករសំណង់អូយលយណាស់វ៉ៃអានេះហើយខ្ញុំមកគ្មានរកស៊ីអីធំដុំទេព្រោះតត្រីហ្នឹងរៀនក៏មិនពូកែឯងដឹងស្រាប់ហើយអញ្ចឹងគ្មានតែធ្វើការអីកើតទេមិនដូចឯងទេពូកែគ្រប់មុខហ្នឹងតាំងពីគណិតវិទ្យារូបវិទ្យាអីនោះគ្មានណាតាមទាន់ឯងទេតែមិនប្រកាសថាជោគជ័យគ្រប់រឿងណាលៀបមានរឿងខ្លះក៏វាពិបាកដោះស្រាយដែរហើយចោះរឿងកូនចៅមកយាយអូគ្នាកូន2ហើយហើយអាបងវាអាយុ3ខួបហើយចោះឯងវិញប្រពន្ធកូនមកយាយឬក៏មិនទាន់មានទេខ្ញុំហ៎ជោគជ័យនឹងការងារតែមិនជោគជ័យនឹងជីវិតគ្រួសារសោះតើការងារជាវិស្វករពិតជាស្មុគស្មាញដូចជាអ្វីដែលហៃបានជួបប្រទះដែរឬទេតើអ្នកគិតថាហើយអាចកែប្រែចរិតគាត់បានទេក្រោយពីការស្នើសុំរបស់ប្រពន្ធគាត់រឿងខ្លីរបស់កម្មវិធីខ្លាម9បានមកដល់ទីបញ្ចប់សូមតាមដានស្ដាប់រឿងថ្មីនៅសប្ដាហ៍ក្រោយចា៎អសិស្រ័យផងប្រិមិត្តសម្រាប់ពាក្យពេចន៍មួយចំនួននៅក្នុងរឿងខ្លីព្រោះថានេះគ្រាន់តែយើងចង់បង្ហាញភាពពិតមួយតែប៉ុណ្ណោះបាទស្កាឡាតដឹងហើយខ្ញុំដឹងថាហើយដឹងថាគាត់ដឹងថាគាត់ចង់ក្លាយជាវិស្វករអញ្ចឹងបងគាត់ពឹងប្រែងរៀននៅមុខវិជ្ជាមួយចំនួនដែលគាត់អាចជួយរៀនវិស្វករបានក៏ប៉ុន្តែការងារវិស្វករមានភាពសាមញ្ញច្រើនដូចជាហើយជាមួយប្រពន្ធហើយជាដើមអញ្ចឹងភាពផ្សេងៗទៀតនឹងវិស្វករក៏ប៉ុន្តែចំពោះប្រិមត្តវិញបើសិនជាប្រិមត្តដឹងថាការងារវិស្វករមានអីសាមញ្ញជាងនឹងមានអីស្មុគស្មាញជាងនឹងឬក៏ដឹងបន្ថែមទៀតអាចទូរស័ព្ទចូលរួមកម្មវិធីយើងបានដើម្បីបង្ហាញចំណុចយោបល់តាមលេខទូរស័ព្ទ
ចាតាមលេខទូរស័ព្ទចំនួន3ប្រព័ន្ធនៅខ្សែទី1ជាខ្សែប្រព័ន្ធ Cellcard ដែលមានលេខទូរស័ព្ទ0899932289បាទប្រព័ន្ធទី2ជាប្រព័ន្ធ Smart ដែលមានលេខទូរស័ព្ទ0698999899និងខ្សែទី3ជាខ្សែប្រព័ន្ធ Smartphone ដែលមានលេខទូរស័ព្ទ0979939699បាទបងកុំស្ដាប់រឿងយើងហើយបងយកឃើញមិនវិញដែរបងខ្ញុំគិតថាហើយគាត់មកមានញឹកក្នុងការងារដូចជាខ្លាំងពេកបើតាមខ្ញុំដឹងវិស្វករមិនចាំបាច់មកមានញឹកដល់ថ្នាក់មានបញ្ហានៅក្នុងគ្រួសារដល់ថ្នាក់ហ្នឹងទេបាទវាយើងអាចតែធ្វើការមានការមកមានញឹកត្រូវការថែម៉ោងត្រូវការអីច្រើនក្នុងការងារក៏ប៉ុន្តែក៏យើងអាចលៃពេសម្រាប់គ្រួសារពេលវេលាសម្រាប់ជីវិតតខ្លួនយើងបានដែរបាទចាប៉ុន្តែបើយងតាមមើលខ្លីហ្នឹងអាចគិតថាមកពីហៃគាត់ចង់ឲ្យខ្លួនគាត់ល្អឥតខ្ចោះហ្មងអត់បងព្រោះតាំងពីក្មេងមកគឺគាត់ខំប្រឹងតវ៉ាខ្លាំងណាស់ស្របតែមកបន្ទុកក៏គាត់តវ៉ាដែរបងបាទអាចដែរអាចដែរអាចតែគាត់ជាមនុស្សដែលមានការទៀមទាក្នុងលក្ខខណ្ឌខ្ពស់មួយក្នុងការងារក្នុងការសិក្សានៅក្នុងជីវិតអញ្ចឹងទៅគាត់ខំប្រឹងការងារច្រើនអាចធ្វើឲ្យបាត់បង់នៅការយកចិត្តទុកដាក់នៅក្នុងគ្រួសារមួយចំនួនបាទមួយទៀតបងចំពោះសិក្សានិស្សិតដែលគាត់ពង្រៀននៅវិទ្យាល័យចឹងបងគាត់ចង់ខ្លះជាវិស្វករដូចជាហៃដែរតើគាត់គួរតែប្រឹងរៀនមុខវិជ្ជាអីខ្លះដែរទៅបងតាមយោបល់របស់ខ្ញុំគឺគាត់គួរតែរៀនគ្រប់មុខតែដោយសារថាវិស្វករសំណង់គាត់ជាជំនាញមួយតែតកតងបច្ចេកទេសនិងវិទ្យាសាស្ត្រដូច្នេះចឹងគាត់ត្រូវរៀនខាងគណិតវិទ្យារូបវិទ្យាគីមីវិទ្យាឲ្យបានរៀងច្រើនបន្តិចក៏តែមិនមែនថាគាត់រៀនតែប៉ុណ្ណឹងគាត់អាចរៀនជំនាញហ្នឹងបានទេគាត់ត្រូវចេះទូទៅចំណេះដឹងទូទៅក៏គាត់ត្រូវតែរៀនដែរចាបងមួយទៀតបើសិនជាយើងចង់ធ្វើខ្លួនឲ្យជោគជ័យដូចក្នុងរឿងដូចហៃមិនអញ្ចឹងតើតើធ្វើខ្លួនឲ្យដូចហៃហ្មងអ្ហ៎បងមិនប្រកាសទេបាទព្រោះការជោគជ័យក្នុងជីវិតរបស់មនុស្សម្នាក់ៗយើងវាឲ្យតម្លៃខុសគ្នាដែរតែដូចតើគាត់ចង់ខ្លាចជាវិស្វករសំណង់គាត់មិនចាំបាច់ដល់ថាលះបង់ពេលវេលាក្នុងគ្រួសាររបស់គាត់អញ្ចឹងដល់ថ្នាក់មានបញ្ហាត្រូវការលែងលះគ្នាអញ្ចឹងទេបាទបាទអរគុណច្រើនបងប្រុសមែនតើបានផ្ដល់ជំនួយយោបល់ទៅលើវិធានបទនៃកម្មវិធីយើងរួមទាំងកម្មវិធីយើងផ្ទាល់តែម្ដងបាទមិនត្រឹមតែប៉ុណ្ណោះក្នុងវិធានបទកម្មវិធីយើងសប្ដាហ៍នេះយើងក៏បានចុះទៅសួរប្រិយមិត្តនៅខាងក្រៅដែរដែលយើងបានសួរគាត់តាក់ទងដូចនឹងសំណួរវិធានបទយើងដែរបាទកុំឲ្យការពេលយូរចង់ដឹងថាពួកគាត់ឆ្លើយបែបណាវិញតោះស្ដាប់ទាំងអស់គ្នាចេះតែរៀបអត់ឲ្យបោកសំងយើងអាចធ្វើជាវិស្វករបានទេពីព្រោះខាងវិស្វករគឺត្រៀមស្វែងយល់អំពីគ្រឿងសំណង់ផ្សេងផ្សេងដើម្បីច្នៃប្រឌិតធ្វើឲ្យគ្រឿងសំណង់ជាប់បានយូរមិនអាចខ្លាចជាវិស្វករបានទេព្រោះគ្រាន់តែជាវិជ្ជាដែលចេះតគ្នារីឯវិស្វករគឺជាអ្នកដែលមានជំនាញដូចជាការស្ទងមើលដីមើលកំហាប់ដីមើលឋានភូមិសាស្ត្រគាត់មិនអាចខ្លាចជាវិស្វករបានទេពីព្រោះវិស្វករគឺជាមនុស្សម្នាក់ដែលមានជំនាញច្បាស់លាស់ទាំងខាងគូប្លង់និងការសាងសង់បើសិនជាយើងគាត់ចេះរៀបអត់នឹងបោកសំណងអាចខ្លាចវិស្វករទេបើកម្មករអាចពីព្រោះវាគាត់ជាការងារសាមញ្ញវាអត់មានជំនាញច្បាស់លាស់ទេមិនអាចខ្លាចជាវិស្វករបានទេព្រោះវិស្វករតើតែយើងរៀនចប់នៅផ្នែកវិស្វករនៅសាលាណាមួយតើអ្នកចេះរៀបអត់នឹងវិស្វសំងយើងអាចខ្លាចជាវិស្វករបានពីព្រោះយើងមានគ្រឹះតាំងពីតូចដែលយើងបានសិក្សាវាជារៀងរាល់ថ្ងៃហើយព្រោះយើងមានគ្រឹះដ៏រឹងមាំចាបងស្ដាប់ហើយយល់មិនដែរបងខ្ញុំយល់ថាប្រិមិត្តយើងមួយចំនួនគាត់បានយល់ពីវិស្វករនឹងបានច្រើនតែលើកលែងដូចប្រិមិត្តអ្នកចុងក្រោយបាទគាត់ខ្ញុំគាត់ថារៀបអិតនឹងបូកស៊ីម៉ងគាត់អាចខ្លាចជាវិស្វករបានដោយសារគាត់រៀនពីក្មេងមកយ៉ាងនេះចាចឹងបងយល់មិនវិញដែរបងចំពោះខ្ញុំវិស្វករគឺតែយើងនិយាយថារៀបអិតមួយបូកស៊ីម៉ងហ្នឹងបើនិយាយទៅគឺ
ជាការងាររបស់កម្មករជំនាញគាត់មានជំនាញបូកអិតជំនាញបូកស៊ីម៉ងតែគាត់មិនមានជាវិស្វករទេបាទជាវិស្វករគឺយើងត្រូវចេះការងារបច្ចេកទេសច្រើនដែលតាក់ទងជាមួយនឹងជំនាញផ្សេងផ្សេងព្រោះវិស្វករមានជំនាញច្រើនណាស់បាទយើងរៀននៅក្នុងមហាវិទ្យាល័យយើងតរៀនដល់រយៈពេល4 5ឆ្នាំបានយើងរៀនចប់ហ្នឹងបាទបាទអរគុណច្រើនបងមែនតើហើយបងប្រិមិត្តមានអីបន្ថែមទៀតអាចទូរស័ព្ទចូលរួមបានតាមលេខទូរស័ព្ទចំនួន3ប្រព័ន្ធរបស់យើងចាដែលខ្សែទី1ជាខ្សែប្រព័ន្ធ Cell Card ដែលមានលេខទូរស័ព្ទ0899932289បាទប្រព័ន្ធទី2ជាប្រព័ន្ធ Smart ដែលមានលេខទូរស័ព្ទ0698999899និងខ្សែទី3ជាខ្សែប្រព័ន្ធ Smartphone ដែលមានលេខទូរស័ព្ទ0979939699បាទឥឡូវយើងទៅទួលប្រិមិត្តយើងមកពីខេត្តព្រៃវែងដែលមានឈ្មោះថារិទ្ធរិទ្ធប្រាប់ថាបើសិនជាធ្វើការជាវិស្វករយូរឆ្នាំធ្វើការយូរឆ្នាំទៅក៏អាចខ្លាចជាវិស្វករបានដែរតែការរៀបអត់នឹងបោកសំងនឹងគឺអាចមិនអាចខ្លាចជាវិស្វករបានទេកុំអាចថាទៅយូរទៅជួបរិទ្ធទាំងអស់គ្នាសួស្ដីរិទ្ធបាទសួស្ដីបងបាទមិនក៏រិទ្ធគិតជាវិញចឹងវិញរិទ្ធបាទព្រោះខ្ញុំគិតថាបើសិនជាគាត់ធ្វើយូរចឹងទៅហើយគាត់នៅចិត្តវិស្វករចឹងទៅគាត់អាចមើលពីវិស្វករចឹងទៅគាត់អាចធ្វើបានខ្លះដែរបងខ្ញុំគិតថាចឹងចាបងប្រុសយល់មិនដែរបងបាទខ្ញុំយល់ថាគាត់និយាយហ្នឹងក៏ត្រឹមត្រូវដែរបាទព្រោះពួកពីព្រោះគាត់នៅជាមួយវិស្វករគាត់ធ្វើការជាមួយវិស្វករគាត់អាចរៀនជំនាញគឺជំនាញពីការងារផ្ទាល់តែម្ដងចាបាទបាទចុះបើគាត់មានសញ្ញាបត្រផងបងចុះគាត់អាចខ្លាចជាវិស្វករបានដែរទេបងបានន័យថាគាត់អាចធ្វើការងារជាវិស្វករបានតែបើសិនជាគាត់ចង់ខ្លាចជាវិស្វករអាជីពដូចនៅស្រុកខ្មែរយើងចង់ចោះឈ្មោះជាវិស្វករអាជីពយើងតើមានសញ្ញាបត្រត្រឹមត្រូវមានប័ណ្ណពិសោធន៍ក្នុងរយៈពេលដែលគេកំណត់ណាមួយហើយយើងត្រូវមានការឡើងការពីនិក្ខេបបទអីត្រឹមត្រូវបានយើងអាចចូលជាវិស្វករអាជីពតែបើសិននិយាយថាគាត់ធ្វើការនៅតែក្នុងការដ្ឋានតាមរយៈវិស្វករនឹងគាត់អាចធ្វើការជាក្នុងការងារវិស្វករទូនាទីវិស្វករតែគាត់មិនមែនជាវិស្វករអាជីពទេចាចារដ្ឋមានសំណួរចង់សួរបងប្រុសអត់ព្រោះបងប្រុសជាអ្នកវិស្វករស្រាប់ហ៎បាទបងដើម្បីខ្លាយជាវិស្វករអាជីពហ្នឹងគួរតែរៀននៅសាកលវិទ្យាល័យតែម្ដងគឺគាត់យ៉ាងម៉េចដែរបងគឺគាត់មានសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈអីអាចទៅបានទេបងបាទតាមខ្ញុំដឹងគឺឥឡូវនៅក្នុងស្រុកខ្មែរយើងចង់ខ្លាយជាវិស្វករអាជីពតើយើងមានសញ្ញាបត្រចេញពីគ្រឹះស្ថានដែលគេទទួលស្គាល់ត្រឹមត្រូវគឺបានន័យថារដ្ឋាភិបាលយើងក្រសួងយើងទទួលស្គាល់ហើយយើងមានប័ណ្ណពិសោធន៍ក្នុងរយៈពេល1ដែលគេកំណត់ដោយថាយើងចប់បរិញ្ញាបត្រហ្នឹងត្រូវការរយៈពេល1ឆ្នាំអនុបណ្ឌិតត្រូវការរយៈពេល1ឆ្នាំអាហ្នឹងគេមានកំណត់ត្រឹមត្រូវហើយយើងត្រូវការឡើងការពីនិក្ខេបបទអីមានលក្ខខណ្ឌគេកំណត់មកបាទចារត់មានសំណួរអីផ្សេងទៀតទេបាទអរហើយបងអរគុណច្រើនបងចាអរគុណច្រើនរត់ដែលបានទូរស័ព្ទចូលរួមនៅក្នុងកម្មវិធីសង្ឃឹមថានឹងជួបគ្នាម្ដងទៀតនៅសប្ដាហ៍ក្រោយបាទបន្តពីទៅយើងទទួលប្រិមិត្តមួយរូបដែលក៏មកពីភ្នំពេញយើងនេះឯងតតែម្ដងនៅក៏មានឈ្មោះថាមួយប្រាប់ថាបើចេះការងាររៀបអត់និងបោសសម្ងយូរឆ្នាំទៅក៏អាចខ្លាចបានត្រឹមតែជាមេជាងតែប៉ុណ្ណោះមិនអាចខ្លាចជាវិស្វករបានទេកុំអត់ខាពេលយូរទៅជួបមួយទាំងអស់គ្នាសួស្ដីមួយបាទមួយអាចនិយាយលឺជាងនឹងតិចបានទេមួយបាទបាទនិយាយលឺជាងនឹងតិចទៀតមកបាទលឺហើយហេតុអីបានជាមួយគិតចឹងវិញមួយបងព្រោះអីឲ្យទៅយើងធ្វើការយូរឆ្នាំក៏ដោយក៏មិនអាចខ្លាចជាវិស្វករបានដែរបងព្រោះអីយើងអត់មានសញ្ញាបត្រចេញពីសាលារៀនមួយអីចឹងហ៎បងបាទចឹងបើតាមមួយគិតគឺថាធ្វើមិនខ្មិចទៅមួយដើម្បីខ្លាចជាវិស្វករមួយរុកអង្គគេ
ខ្លាចជាវិស្វករយើងទៅរៀននៅសាលាមួយដែលគេមានឯកទេសខាងវិស្វករហើយយើងបានសញ្ញាបត្រពីគេមកក៏យើងអាចធ្វើជាវិស្វករបានបើយើងត្រឹមជារៀនតាមតគេត្រឹមរៀនអត់លីសំងអញ្ចឹងមិនអាចខ្លាចជាវិស្វករបានទេបងចាមួយប៉ុន្តែបើតាមស្ដាប់ពីប្រិមត្តទីមួយដំបូងដែលបានចောက်ខលចូលដែលបានទូរស័ព្ទចូលមកហ្នឹងគាត់បាននិយាយថាបើសិនជាយើងធ្វើការអែបអែបជាមួយនឹងអ្នកវិស្វករហ្នឹងយូរយូរទៅយើងក៏អាចរៀនតាមគេហើយធ្វើជាវិស្វករបានដែរអញ្ចឹងមួយយល់មិនដែរអូបងគិតថាអានេះវិស្វករចង់និយាយថាគាត់អត់មានសញ្ញាបត្រក៏មិនអាចខ្មាច់ពីវិស្វករបានដែរបងអាហ្នឹងត្រឹមអាចខ្មាច់ជាមេឈៀងមួយឬក៏នេះអីចឹងបងមេឈៀងតាគ្រប់គ្រងនៅហ្នឹងឬក៏លៀថាពីវិស្វករមកគឺមាននេះមួយទៀតមេឈៀងអញ្ចឹងខាងគ្រប់គ្រងហេមេការអីចឹងបងខ្លាចជាមេការដល់ឡើងអីចឹងចាចុះបងប្រុសយល់មិនដែរបងបាទដូចមួយគាត់និយាយមិញគឺចង់សម្ដៅថាបើសិនខ្ញុំសូមបកស្រាយទេបើថាបើសិនជាគាត់ចេះតែបូកអិតឬក៏បូកស៊ីម៉ងត៍គឺនឹងធ្វើតែជាងជំនាញទេបាទគឺជាមេជាងទេពីព្រោះវិស្វករក៏មិនមិនការងារវិស្វករមិនមែនទៅអង្គុយបូកអិតអង្គុយបូកស៊ីម៉ងត៍នឹងទេតែអញ្ចឹងតែបើសិននិយាយថាគាត់ធ្វើការតាក់ទងវិថាការគ្រប់គ្រងដំណើរការសំណង់ការគាត់អាចកណនីគ្រឿងបង្គុំខ្លះខ្លះតែគាត់មិនបានចូលមហាវិទ្យាល័យទេតែគាត់ដូចរៀនបានគាត់អាចរៀនតរៀនពីវិស្វករមកអញ្ចឹងគាត់អាចដើរតួនាទីជាវិស្វករនៅក្នុងគម្រោងនឹងបានតែគាត់តែគាត់មិនមែនជាវិស្វករអាជីពគាត់មិនមែនបានថាមានសញ្ញាបត្រវិស្វករចេញពីមហាវិទ្យាល័យអីអញ្ចឹងចាហើយមួយទៀតបងលឺសូគេនិយាយថានៅពេលដែលយើងរៀនខាងវិស្វករអញ្ចឹងទៅយើងមានចោះធ្វើការតាមការដ្ឋានផ្ទាល់ទៀតមែនទេបងបាទបាទជាទូទៅវិស្វករគឺត្រូវតែចោះការដ្ឋានតាមដានការងារអូចាអញ្ចឹងមានន័យថាគាត់មិនចេះតែប៉ុណ្ណឹងទេគាត់មានត្រូវចេះអីផ្សេងច្រើនទៀតត្រូវអីបងបាទបាទគាត់ត្រូវចេះច្រើនជំនាញគាត់ថាជំនាញវិស្វករហ្នឹងវាទូលំទូលាយដែរអូចាអញ្ចឹងចូលសំណួរចំពោះមួយវិញមានសំណួរអីសួរបងប្រុសទៀតអត់មួយចាមានដែរបងបាទសូមអញ្ចឹងអសៀស្រ័យផងមួយសុំនិយាយលឺបន្តិចបាទព្រោះនៅនេះអត់លឺទេអត់លឺមែនទេបងចាប៉ុណ្ណឹងមែនទេចាប៉ុណ្ណឹងបាទបងបានបាទចាអូនយ៉ាងគួរថាអញ្ចឹងតាបងបងនេះគាត់ពីច្រើនបងខាងគាត់ចង់ខាងជីវិសាខអីចឹងគាត់តាគួររៀនសាលានៅទីក្រុងភ្នំពេញហើយម្ដាខេតមានអត់បងចាដូចឥឡូវនៅតាមបណ្ដាខេត្តខ្ញុំមិនសូវជាច្បាស់ដែរបាទព្រោះនៅស្រុកខ្មែរយើងវិញនិយាយទៅមហាវិទ្យាល័យភាគច្រើនគឺនៅស្រុកខ្មែរមានមហាវិទ្យាល័យមួយចំនួននៅតាមបណ្ដាខេត្តដែរតែដូចថាមិនប្រកាសថាមានជំនាញវិស្វករមានជំនាញវិស្វកម្មនឹងទេបាទបើថានៅក្នុងក្រុងភ្នំពេញយើងគឺមានចាចាអរគុណមួយច្រើនមែនតើដែលបានទូរស័ព្ទចូលរួមសង្ឃឹមថានឹងជួបគ្នាម្ដងទៀតនៅសប្ដាហ៍ក្រោយចាបាទអរគុណច្រើនបាទសំសួរបន្តិចបងបងអាចបញ្ជាក់តិចបានទេបងវិស្វករមានតែមួយប្រភេទហ្នឹងឬក៏វិស្វករមានពីរបីប្រភេទផ្សេងៗគ្នាទេតើបងពាក្យថាវិស្វករវាទូលំទូលាយណាស់វិស្វករយើងថាមានវិស្វករសំណង់មានវិស្វករអគ្គិសនីមានវិស្វករមេកានិកវិស្វករកុំព្យូទ័រវិស្វករគីមីចំណីអាហារច្រើនណាស់បាទវិស្វករហ្នឹងគឺធំមែនទែនចាប៉ុន្តែឲ្យយើងចង់និយាយឲ្យផ្ដោតសំខាន់ទៅលើគឺវិស្វករសំណង់ចាបាទអរគុណច្រើនបាទ
សម្រាប់ព័ត៌មានបន្ថែមអំពីការពិគ្រោះយោបល់ទាក់ទងទៅនឹងការងារសូមតាក់ទងទៅកាន់ទីភ្នាក់ងារជាតិមុខរបរនិងការងារតាមរយៈលេខទូរស័ព្ទ023 633 6002ឬ016 78 86 55និងតាមរយៈគេហទំព័រ www.nea.gov.kh បាទស្កាឡេគេថាយើងការធ្វើការពិសាមករឿងច្រើនដែរឥឡូវធ្វើអីផ្លាយយេស្ដាប់ចម្រៀងហីចាដល់ម៉ោងស្ដាប់ហើយបើមិនសួរខ្ញុំហីសួរលេងហ្នឹងចានៅសប្ដាហ៍នេះគឺយើងមានបទចម្រៀងមួយបទដែលមានចំណងជើងថាច្រណែនគេដែលមិនមែនជាខ្ញុំច្រៀងដោយកញ្ញារុនសីរាបាទក៏សូមបញ្ជាក់ទៅកាមបរិមិត្តថ្មីថាទោះបីជាយើងកំពុងតែចាក់បទចម្រៀងក៏ដោយក៏បរិមិត្តអាចទូរស័ព្ទចូលរួមកម្មវិធីយ៉ាងបានដែរតាមរយៈលេខទូរស័ព្ទចំនួន3ប្រព័ន្ធរបស់យើងចាដែលខ្សែទី1ជាខ្សែប្រព័ន្ធ Cell Card ដែលមានលេខទូរស័ព្ទ0899932289បាទប្រព័ន្ធទី2ជាប្រព័ន្ធ Smart ដែលមានលេខទូរស័ព្ទ0698939899និងខ្សែទី3ជាខ្សែប្រព័ន្ធ Smartphone ដែលមានលេខទូរស័ព្ទ0979939699ដឹងថាខ្លួនឯងខំដែលស្រឡាញ់មិះមែតែហាមចិត្តមិនបានទេព្រោះពេលនេះស្រឡាញ់
ឡូវនេះយើងចាប់បាត់ចម្រៀងហើយយើងដូចជាចូលទៅដល់នាទីខ្លីនៃលីឆេងបាទថ្ងៃក្រោយស្ដាប់បាត់ចម្រៀងទេរៀងសោះស្រាយជាងមុនហើយយើងឈានដល់នាទីខ្លីរបស់យើងដែរចាដែរនាទីខ្លីយើងហ្នឹងគឺការចែកភាសាក្នុងនាទីខ្លីគឺយើងបានព័ត៌មានពីបាត់ពិសោធន៍របស់យុវវ័យម្នាក់ដែលគាត់បានរៀនខាងវិស្វករហ្នឹងបាទកុំខាតពេលយូរចង់ដឹងថាបាត់ពិសោធន៍គាត់មានអីខ្លះតោះយើងទៅស្ដាប់ទាំងអស់គ្នាមកថារៀនបានលេខ1ជួយសុំអាថ្នាជួយសុំអាថ្នាចាក់ទឹកស្រោចកាណាវិញគឺខ្ញុំសុស្រីស្កាឡេតចាសសុស្ដីភីសុខសប្បាយថ្ងៃហ្នឹងចាសសុខធម្មតាឃើញខ្ញុំស្អាតថ្ងៃហ្នឹងអត់ទេខ្ញុំស្អាតជាងអញ្ចឹងអូខេតាំងចឹងទៅចាស់តាមតណាបងអីញ៉ាំយកច្បាស់តែខ្លួនខ្ញុំស្អាតណាស់កាឡេតសុំសួរមួយមើលកាលពីនៅតូចធ្លាប់មានគេសួរស្កាឡេតអញហ៎ថាធំឡើងចង់ធ្វើអីអូម៉ងអត់ភីមកកណូហើយកណូឆ្លើយមកគេថាម៉េចកាលនោះខ្ញុំឆ្លើយថាខ្ញុំចង់ធ្វើជាអ្នកវិស្វករតែឥឡូវនេះខ្ញុំចង់ធ្វើជាអ្នកបរិហារម៉ូដឡើងខុសគ្នាស្រឡះណាហើយស្កាឡេតដែរដឹងហ៎ថាធ្វើវិស្វករពិបាកមិនអីមិនឬក៏ត្រូវធ្វើមិនកាលពីនៅតូចនឹងពេលឆ្លើយមកគេអញ្ចឹងអត់ផងខ្ញុំចែកឆ្លើយទៅដែរណាអឺឡើងចឹងប៉ុន្តែស្កាឡេតមុនខ្ញុំទៅចែកជាមួយស្កាឡេតឯងហ្នឹងខ្ញុំបានទៅចែកជាមួយកំសាន្តដែលគាត់ទើបតែបញ្ចប់ការសិក្សាផ្នែកវិស្វករហ្នឹងនៅសាលារដ្ឋមួយនៅក្នុងទីក្រុងភ្នំពេញគាត់ប្រាប់ថាមុននឹងបានចូលរៀននៅសាលាហ្នឹងគឺពិបាកអ่ะគេពិបាកមិនខ្លះពិបាកណាស់ស្កាឡេតសំខាន់ណាស់ទី1នៅពេលដែលយើងរៀននៅវិទ្យាល័យយើងត្រូវឲ្យខ្លួនយើងបកកាយនៅមុខវិជ្ជាគណិតរូបនិងគីមីវិទ្យាបានន័យថានៅពេលដែលយើងចូលរៀននៅថ្នាក់មហាវិទ្យាល័យផ្នែកវិស្វករហ្នឹងគឺមុខវិជ្ជាហ្នឹងគឺដើរតួសំខាន់ណាស់សិតតែមុខវិជ្ជាខ្ញុំបកកាយបកកាយទៅនេះមែនហ្នឹងហើយវាមិនដាល់អត់ជឿមុខហ្នឹងណាបកកាយមុខវិជ្ជាគណិតអីហ៎អីសាអីឥឡូវខ្ញុំសួរមួយណាហ្នឹងហើយអា + b លើកជាការ៉េស្មើមែនងัวໄວសួរសួរហ្នឹងភីអា + b លើកជាការ៉េហ្នឹងស្មើឲ្យអាការ៉េ + 2 ab + b ការ៉េអូយបកកាយមែនចុះយើងប្រាប់ឲ្យតាអូយស្មើតែគេនិយាយលេងតែបកកាយប៉ុណ្្នឹងមិនតាន់គ្រប់ទេស្កាឡេតដើម្បីខ្លាចជាវិស្វករបានឬក៏ទៅរៀនផ្នែកវិស្វករបានណាអញ្ចឹងហ្នឹងហើយកាលណៃដឹងមិនអត់កំសាន្តប្រាប់ខ្ញុំថាពេលដែលគាត់ចប់ថ្នាក់ទី12ភ្លាមគាត់អត់ដឹងលទ្ធផលថាជាប់ពិធ្លាក់អីចាប៉ុន្តែគាត់ត្រូវទៅរៀនត្រៀមនៅមុខវិជ្ជាមួយចំនួនដូចជាគណិតវិទ្យារូបវិទ្យាគីមីវិទ្យានិងតក្កវិទ្យារយៈពេល2ទៅ3ខែអញ្ចឹងចុះបើសិនជាយើងអត់ប្រឡងហើយយើងបង់លុយចូលរៀនហ្មងបានអត់ភីមានអាចមានដែរសម្រាប់សាលាឯកជនមួយចំនួនដែលគេបង់ថ្លៃយើងមិនបាច់ប្រឡងយើងចូលឈ្មោះចូលរៀនអានឹងបានតែចំពោះសាលារដ្ឋមួយហ្នឹងគឺតម្រូវឲ្យមានការប្រឡងប៉ុន្តែពីចុះហេតុអីបានសកលវិទ្យាល័យហ្នឹងចាំបាច់ត្រូវមានការប្រឡងចឹងអូគេត្រូវតែមានការប្រឡងហើយស្កាឡេតពួកអីសាលាហ្នឹងគេបើកមានថ្នាក់អាហារូបករណ៍ដែរប៉ុន្តែសាលាហ្នឹងក៏ជ្រើសរើសសម្រាប់សិស្សដែលបង់ថ្លៃចំនួន500នាក់ផ្សេងទៀតជារៀងរាល់ឆ្នាំច្រើនណាចឹងចាំមើលខ្ញុំសាកទៅសួរបងប្អូនផងខ្ញុំសិនពេលលោកវាចង់រៀនខាងហ្នឹងដែរប៉ុន្តែស្កាឡេតស្ដាប់ខ្ញុំច្បាស់សិនមុនទៅប្រាប់គាត់តែអញ្ចឹងទេគាត់សួរស្កាឡេតអញអត់ដឹងព័ត៌មានគ្រប់ប្រាប់គាត់ឡើយហ្នឹងហើយពេលដែលគាត់ប្រឡងជាប់ហើយគឺគាត់ត្រូវរៀនថ្នាក់ឆ្នាំមូលដ្ឋានចំនួន2ឆ្នាំចាហ្នឹងហើយហើយថ្នាក់មូលដ្ឋាន2ឆ្នាំហ្នឹងនៅចុងឆ្នាំទី2គាត់ត្រូវមានការប្រឡងបញ្ជាក់ឲ្យដើម្បីបានពិន្ទុខ្ពស់អ្នកដែលមានពិន្ទុខ្ពស់ជាងគេ80នាក់ទើបគាត់មានសិទ្ធិរៀនផ្នែកវិស្វករសំណង់នឹងបានអញ្ចឹងអភិបប៉ុន្តែអ្នកដែលមានពិន្ទុទាបព្រោះធ្វើមិនទៅអ្នកដែលមានពិន្ទុទាបជាងហ្នឹងគាត់អាចជ្រើសរើសនៅមុខវិជ្ជាផ្សេងទៀតឬក៏ជំនាញផ្សេងទៀតដូចជាវិស្វករគីមីចំណីអាហារផ្នែកគូប្លង់ផ្នែកព័ត៌មានវិទ្យានិងរោងជាងម៉ាស៊ីនជាដើមចុះភីចុះ3ឆ្នាំទៀតហ្នឹងគេរៀនអីខ្លះអូ3ឆ្នាំទៀតហ្នឹងគឺឆ្នាំទី3និងឆ្នាំទី4ហ្នឹងពួកគាត់ត្រូវរៀនទ្រឹស្ដីច្រើនតាក់ទងទៅនឹងមុខជំនាញរបស់គាត់ហ្នឹងហើយគេមានការចុះកម្មសិក្សាយ៉ាងតិចណាក៏3ខែទៅ4ខែដែរហើយនៅឆ្នាំទី5ហ្នឹងគេមានអីរៀនអីដែលប្លែកពីឆ្នាំទី3និងឆ្នាំទី4ទៀតរៀនអីគេអើគេរៀនតាក់ទងនឹងច្បាប់សាងសង់មានច្បាប់ទៀតត្រូវហើយបើសាងសង់អត់មានច្បាប់មិនខុសច្បាប់ទៅឡប់អញ្ចឹងគេត្រូវរៀនពីច្បាប់សាងសង់ហើយដល់ពេលបន្ទាប់មកពួកគាត់ត្រូវសរសេរនិក្ខេមបទដើម្បីបញ្ចប់ការសិក្សាអូយភីស្ដាប់មកទៅដូចពិបាកដល់ហើយមិនស្រួលណា
Scarlett កំសាន្តណាបានលួចប្រាប់ខ្ញុំតាអូអញ្ចឹងមើលលួចខ្ញុំប្រាប់តគ្នាគាត់ប្រាប់ថាចេះអ្នកដែលរៀនផ្នែកវិស្វករសំណង់ហ្នឹងបើសិនជាអាចត្រូវចេះភាសាចិននិងភាសាជប៉ុនថែមទៀតទៅតល្អអូអញ្ចឹងហ្នឹងហើយដឹងមូលហេតុអីអត់ហេតុអីពួកគាត់គិតថាភាគច្រើននៅក្នុងប្រទេសកម្ពុជារបស់យើងហ្នឹងអ្នកវិនិយោគទៅលើផ្នែកសំណង់ហ្នឹងមានតែក្រុមហ៊ុន2ធំៗហ្នឹងគឺមានជប៉ុនហើយនិងចិនភាគច្រើនអញ្ចឹងបើយើងចេះភាសាពីរហ្នឹងយើងងាយរកការងារធ្វើមែនគាត់មានបិច្របស់គាត់ខ្ពស់ណាគាត់លួចសឹកប្រាប់ខ្ញុំហ៎ចាំខ្ញុំលួចរៀនស្ងាត់ស្ងាត់ហ្នឹងហើយហើយឥឡូវនេះពណ៌មានរបស់ខ្ញុំដែលខ្ញុំត្រូវប្រាប់ Scarlett អស់ហើយឆ្ងល់អីទៀតទេអូចាអីទៅច្បាស់តែងឥឡូវហ្នឹងឥឡូវនេះនេះទីខ្លីបើយើងបានដល់ទីបញ្ចប់ហើយ Scarlett ខ្ញុំសុំទៅមុនទេណាចាភីអឺខ្ញុំទៅមែនអូទំទាន់អាភីមិនទាន់អរគុណដល់កំសាន្តផងអូហ្នឹងហើយអរគុណដល់កំសាន្តដែលបានផ្ដល់ព័ត៌មានក្នុងកម្មវិធីរបស់យើងថ្ងៃហ្នឹងហើយក៏អធិស្ឋានផងដែរនៅកំហុសខុសឆ្គងរបស់យើងនៅពីរនាក់មិនចឹងស្កាឡែតចាបាទសង្ឃឹមថានៅសប្ដាហ៍ក្រោយយើងនឹងជួបគ្នាសាថ្មីជាបន្តទៀតបាយបាយណាវនីគឺខ្ញុំចាបន្តពីស្ដាប់ហើយអឺបទពិសោធន៍របស់កំសាន្តហើយនិងបទពិសោធន៍របស់បងខុសគ្នាមិនខ្លះដែរបងបាទខ្ញុំស្ដាប់ទៅស្ដៀងបទសតរបស់ខ្ញុំមួយចំនួនដែរបាទចាស្ដៀងត្រង់ណាខ្លះឯងខុសគ្នាត្រង់ណាខ្លះបងបាទព្រោះដូចគាត់និយាយថាចង់ចូលរៀនខាងជំនាញវិស្វករហ្នឹងគាត់ត្រូវរៀនត្រៀមកណិតរូបគីមីគាត់ត្រូវអីចឹងណាហើយត្រូវការប្រឡងចូលអីស្ដៀងការខ្ញុំរៀននឹងស្ដៀងគ្នាដែរចាបាទបាទចំពោះពេលនិមិត្តវិញមានអីបន្ថែមទៀតឬក៏ឆ្ងល់តង់ចំណុចណាឬក៏មានបទពិសោធន៍ចង់ចែករំលែកអាចចូលរួមកម្មវិធីយ៉ាងបានតាមរយៈលេខទូរស័ព្ទចំនួន3ប្រព័ន្ធរបស់យើងចាដែលខ្សែទី1ជាខ្សែប្រព័ន្ធ Cell Card ដែលមានលេខទូរស័ព្ទ0899933289បាទប្រព័ន្ធទី2ជាប្រព័ន្ធ Smart ដែលមានលេខទូរស័ព្ទ0698999899និងខ្សែទី3ជាខ្សែប្រព័ន្ធ Smartphone ដែលមានលេខទូរស័ព្ទ0979939699បាទឥឡូវនេះយើងទៅជួបពេលនិមិត្តយើងមកពីខេត្តកំពង់ឆ្នាំងដែលមានឈ្មោះថាសៃខុនសួស្ដីសៃខុនស្ដីបងបាទសៃខុនមកសុំសួរមួយថាតើសៃខុនដឹងថាដើម្បីខ្លាចជាវិស្វករយើងគួរតែចេះអីខ្លះតើសៃខុនចាបងយើងត្រូវចេះមុខវិជ្ជាគ្រប់មុខមិនចេះតែមុខវិជ្ជាដូចថាជាវិស្វករហ្នឹងឯងបងអញ្ចឹងយើងត្រូវរៀនដូចថាគ្រប់មុខវិជ្ជាទាំងអស់ដើម្បីយើងរៀនបានវិស្វករអញ្ចឹងណាបងចាចុះបងប្រុសមានយោបល់អីបន្ថែមពីលើមតិយោបល់របស់គាត់ឯងបងបាទចំពោះខ្ញុំគឺដូចគាត់និយាយដែរថាយើងរៀនខាងវិស្វករមិនថាយើងរៀនជំនាញណាយើងត្រូវចេះគ្រប់មុខយើងត្រូវចេះទាំងវិទ្យាសាស្ត្រទាំងសង្គមទាំងអស់ហើយករណ្ដែថាចំពោះវិស្វករជំនាញជាវិស្វករយើងត្រូវផ្ដោតសំខាន់ទៅលើខាងវិទ្យាសាស្ត្របន្តិចដូចជាគណិតរូបគីមីតែជំនាញផ្សេងផ្សេងដូចសិក្សាវិទ្យាសាស្ត្រសង្គមសិក្សាសង្គមអីហ្នឹងចំណេះដឹងទូទៅយើងត្រូវតែចេះដូចគ្នាបាទចាប៉ុន្តែបងរៀនខាងវិស្វករហ្នឹងគឺយើងមានត្រូវចេះគូរូបអីអត់បងជាវិស្វករមិនចាំបាច់ថាត្រូវតែចេះគូររូបទេបាទព្រោះជាទូទៅមិនជាត្រូវការវិស្វករទៅអង្គុយគូររូបអីដូចស្ថាបត្យករគាត់ត្រូវការគូររូបឆ្នៃម៉ូដឆ្នៃអីគាត់ត្រូវការការឆ្នៃប្រឌិតខ្ពស់ចាអញ្ចឹងគាត់ត្រូវការចេះគូររូបគូអីឲ្យស្អាតដល់ពេលយើងមិនចាំបាច់ថាត្រូវគូឲ្យច្រើនយ៉ាងទេបាទបាទបងសេខុនវិញសេខុនតាមដែលដឹងពីក្រុមការងារមកលើថាសេខុនតែមានហាក់ទី12ឯងក្រោយបញ្ចប់ទី12សេខុនសម័យចង់ខ្លាចជាអីដែរសេខុនឬក៏ចង់ខ្លាចជាវិស្វករឲ្យដែរតាមខ្ញុំគិតថាខ្ញុំគាត់សម័យចង់ខ្លាចជាអញ្ចឹងប៉ុន្តែគ្រាន់ថាសមត្ថភាពខ្ញុំវាលំបាកខ្លាំងពេកពីព្រោះវាយើងហ៊ានផ្ដន់គ្រប់មុខវិជ្ជាដូច្នេះខ្ញុំហ៊ានរងថ្ងៃខ្ញុំមានសមត្ថភាពធំតាមខ្ញុំទាំងអស់គ្រប់មុខតែមិនអាចដូចថាចេះប្រកែកដូចគេទាំងអស់ហ្មងអញ្ចឹងគឺខ្ញុំអត់មានសមត្ថភាពរៀនវិស្វករបានទេខ្ញុំមានមុខវិជ្ជាមួយដែលខ្ញុំមានគោលដៅដែលខ្ញុំចង់រៀនហ្នឹង
បាទចាបងប្រុសគិតថាដូចសេខុនអញ្ចឹងគាត់ហាក់គាត់រៀនបានមធ្យមគ្រប់មុខអញ្ចឹងបងគិតថាចំពោះគាត់អាចទៅរួចអត់បងខាការរៀនខាងហ្នឹងបងចំពោះខ្ញុំយល់ថាបើសិនជាសេខុនស្រឡាញ់ជំនាញហ្នឹងមែនអាចថាពេលចប់ទី12ហ្នឹងយើងអាចមានរយៈពេលមួយមុនចូលមហាវិទ្យាល័យយើងអាចរៀនត្រៀមហើយយើងអាចប្រឡងសាកមើលយើងអាចប្រឡងសាកមើលចូលអាចជាប់យើងខំប្រឹងពេលចូលរៀនហ្នឹងគេត្រូវរៀនមុខវិជ្ជាគ្រឹះថែមទៀតទេកណិតរូបគីមីនឹងរៀនឡើងវិញចំណេះដឹងទូទៅយើងនឹងរៀនឡើងវិញដូចគ្នាអញ្ចឹងមិនកុំអស់សង្ឃឹមអីបើថាយើងពិតជាចូលចិត្តជំនាញហ្នឹងមែនបាទអរគុណសេខុនមែនតើដែលបានចំណាយពេលវេលាចូលរួមកម្មវិធីរបស់យើងណាខុនណាសង្ឃឹមសប្តាហ៍ក្រោយគឺចូលរួមកម្មវិធីរបស់យើងទៀតបាទគឺថាប្រិមិត្តនៅតែអាចចូលទូរស័ព្ទចូលរួមកម្មវិធីរបស់យើងដដែលឥឡូវនេះយើងទទួលនឹងប្រិមិត្តយើងមួយរូបដែលគាត់ឈ្មោះថាសផលគាត់មកពីខេត្តកំពង់ចាមគាត់ថារាល់ថ្ងៃនេះគឺគាត់គឺជាមេការសំណង់ស្រាប់ប៉ុន្តែគាត់អាចគិតថាគាត់អាចខ្លាចជាវិស្វករបានទេតោះសួស្តីសផលអឡូបងដាច់បានខ្ញុំអត់មកពីលីឆេឯងទៀតហើយកំហុសខ្ញុំអញ្ចឹងចាប់ទុកអញ្ចឹងចោះអញ្ចឹងចាដាច់លេខណាគឺកំហុសលីឆេរហូតចាប់ដើមបាញ់ខ្ញុំទៀតអីអញ្ចឹងបាទហ្នឹងហើយគឺថាឥឡូវនេះគឺឈានដល់ពេលវេលាដែលរំភើបញាប់ញ័រសម្រាប់ប្រិមិត្តភ័យអភ័យអសម្រាប់ខ្ញុំក៏ជាក់ចង់ដៃចង់ជើងដែរគឺពេលវេលាឆ្លៃសម្រាប់ដើម្បីទទួលបានរង្វាន់ការទូរស័ព្ទពីកម្មវិធីក្លាហាន9តតែម្ដងចាអញ្ចឹងលេខទូរស័ព្ទ3ខ្សែសម្រាប់ប្រិមិត្តទូរស័ព្ទចូលរួមគឺខ្សែទី1ជាខ្សែប្រព័ន្ធ Cell Card ដែលមានលេខទូរស័ព្ទ0899932289បាទប្រព័ន្ធទី2ជាប្រព័ន្ធ Smart ដែលមានលេខទូរស័ព្ទ0698999899និងខ្សែទី3ជាខ្សែប្រព័ន្ធ Smartphone ដែលមានលេខទូរស័ព្ទ0979939699បាទលើកទឹកចិត្តឲ្យប្រិមិត្តទូរស័ព្ទចូលរួមឲ្យបានច្រើនក្នុងកម្មវិធីរបស់យើងបាទមុនដំបូងនេះយើងទទួលប្រិមិត្តយើងមួយរូបដែលគាត់មានឈ្មោះថាសិពៅសួស្ដីសិពៅស្ដីបងបាទទៀមខ្លួនណាបងសួរសំណួរតើសិស្សគួរតែប្រឹងរៀនមុខវិជ្ជាអ្វីខ្លះដើម្បីអាចចូលរៀនជំនាញវិស្វករបានកគឺមុខវិជ្ជារូបវិជ្ជាគីមីវិជ្ជានិងគណិតវិទ្យាខគឺមុខវិជ្ជាភូមិវិជ្ជាប្រវត្តិវិទ្យានិងបរិវេទវិទ្យាកខដែរការចម្លើយកបងបាទបងប្រុសទៅខបាទចម្លើយកគឺជាចម្លើយត្រឹមត្រូវបាទបាទអបអរសាទរចាឥឡូវនេះខ្ញុំមានប្រិមិត្តមួយរូបទៀតដែលគាត់មានឈ្មោះថាធីអាយុ25ឆ្នាំមកពីខេត្តកណ្ដាលចាសួស្ដីធីបាទសួស្ដីបងចាទីខ្លួននៅខ្ញុំអានសួរទៅបាទត្រៀមមកបងចាសំណួរទី1អឺសំណួរសួរថាសំណួរទី1សំណួរសួរថាគេថាវិស្វករមានតែមួយប្រភេទគត់គឺវិស្វករសំណង់ស៊ីវិលពិតអត់ក៏មិនប៉ិតទេក្រៅពីវិស្វករសំណង់ស៊ីវិលនៅមានវិស្វករអគ្គិសនីវិស្វករកុំព្យូទ័រនិងវិស្វករផ្នែកផ្សេងផ្សេងច្រើនទៀតក៏ខដែរបាទខបងក៏ខដែរគឺសម័យនេះខតួនឆ្លើយខឲ្យគាត់ផងហ្នឹងខគឺចម្លើយថាប៉ិតណាស់ព្រោះវិស្វករសំណង់ស៊ីវិលធ្វើអីក៏បានដែរទីបាទបាទបងបបបងម្ដងទេបងចាគេសួរថាគេថាវិស្វករមានតែមួយប្រភេទគត់គឺវិស្វករសំណង់ស៊ីវិលប៉ិតដតក៏មិនប៉ិតទេក្រៅពីវិស្វករសំណង់ស៊ីវិលនៅមានវិស្វករអគ្គិសនីវិស្វករកុំព្យូទ័រនិងវិស្វករផ្នែកផ្សេងផ្សេងជាច្រើនទៀតខប៉ិតណាស់ព្រោះវិស្វករសំណង់ស៊ីវិលធ្វើអីក៏បានដែរកខដែរបានអត់ប៉ិតយកកបងបាទបងប្រុសបាទចម្លើយកគឺជាចម្លើយត្រឹមត្រូវបាទអបអរសាទរបាទឥឡូវទទួលប្រិមិត្តមួយរូបទៀតដែលមកពីខាស្វាយរៀងឈ្មោះថាមករាសួស្ដីមករាសួស្ដីបងបាទប្រើស្ដាប់សំណួរណាប្រយ័ត្នច្រឡំសំណួរក៏បាទតើត្រូវសិក្សារយៈពេលប្រមាណឆ្នាំដើម្បីទទួលបានសញ្ញាបត្របរិញ្ញាបត្រវិស្វកម្មសំណង់ស៊ីវិលក៏ជាទូទៅត្រូវសិក្សាប្រហែលជារយៈពេល4ទៅ5ឆ្នាំខត្រូវរៀនវគ្គខ្លីៗតាក់ទងនឹងសំណង់រយៈពេល3ខែយ៉ាងយូរក៏ខដែរ
បាទបងប្រុសតើខបាទចម្លៃអបអសាតោបាទចម្លៃកចម្លៃត្រឹមត្រូវបាទចាទទួលប្រិមត់មួយរូបទៀតដែលគាត់មានឈ្មោះថាស្រីខុនចាសួស្តីស្រីខុនចាសួស្តីបងចាធៀបខ្លួនឯងនៅចាហើយបងចាអញ្ចឹងខ្ញុំសួរសំណួរឲ្យសំណួរសួរថាអ្នករៀនចប់បរិញ្ញាបត្រវិស្វកម្មសំណង់ស៊ីវិលភាគច្រើនធ្វើការងារអ្វីខ្លះក៏អាចធ្វើផ្នែកសាងសង់គ្រប់គ្រងដំណើរការគម្រោងអ្នកពិនិត្យគុណភាពសំណង់និងសិក្សាគូប្លង់ឬបណ្ដុំនិងការងារច្រើនផ្សេងទៀតខគឺអាចធ្វើជាអ្នករៀបអត់និងបុកស៊ីម៉ង់តែប៉ុណ្ណោះក៏ខដែរខ្ញុំឆ្លើយយកចម្លើយកងបាទបាទជិះចម្លើយត្រឹមត្រូវបាទបាទអបអរសាទរបាទតើប៉ែអ្នកមិត្តចុងក្រោយមានឈ្មោះថាកុនធាសួស្ដីកុនធាចាជំរាបសួរបងបាទធៀបស្ដាប់សំណួរកំតៅណាពីឆ្ងាយទូរស័ព្ទណាចាបងនឹងវិស្វករសំណង់ស៊ីវិលធ្វើការទាំងក្នុងការិយាល័យនិងចុះដល់ការដ្ឋានផ្ទាល់ប៉ិតទេក៏មិនប៉ិតទេគឺធ្វើការតែក្នុងការិយាល័យក្រោមម៉ាស៊ីនត្រជាក់តែប៉ុណ្ណោះខប៉ិតព្រោះការងារនេះតម្រូវឲ្យយើងចេះទាំងធ្វើឯកសារនិងអនុវត្តផ្ទាល់ក៏ខដែរថាបងបាទបងប្រុសបាទត្រឹមត្រូវហើយបាទចាំបាទអបអរសាទរចាសចាំបញ្ជាក់ទៅកាន់ប្រិមត្តថាការឡើងមកឆ្លើយសំណួរទទួលបានរង្វាន់ការទូរស័ព្ទនឹងគឺប្រព្រឹត្តឡើងដោយក្រុមការងាររបស់យើងកក់លេខទូរស័ព្ទរបស់ប្រិមត្តដែលបានទូរស័ព្ទចូលរួមហើយច្បល់ចូលគ្នាបន្ទាប់មកលើកចាប់មកដែលមិនមើលឈ្មោះទេអញ្ចឹងការប្រព្រឹត្តទាំងអស់នេះគឺយុត្តិធម៌ចាសអរគុណច្រើនសម្រាប់ព័ត៌មានបន្ថែមអំពីការពិគ្រោះយោបល់ទាក់ទងទៅនឹងការងារសូមតាក់ទងទៅកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ023 633 6002ឬ016 78 66 55និងតាមរយៈគេហទំព័រ www.nea.gov.kh ចាបងប្រុសបើតាមឬពីក្រុមការងារមកថាបងប្រុសទទួលបានអាហារូបករណ៍ទីនៅខាងក្រៅប្រទេសទាំងសញ្ញាបត្របញ្ញាបត្រហើយនិងអនុបណ្ឌិតមែនទេបងបាទបាទចាជួយចែកម្លែកតិចបានទេថាកាលណាបងធ្វើមិនខ្លះបានអាហារូបករណ៍ទីនៅស្រុកក្រៅបងថាកាលខ្ញុំប្រឡងហ្នឹងគឺអាហារូបករណ៍តាមរយៈក្រសួងអប់រំរបស់យើងបានន័យថានិស្សិតយើងទូទៅដែលចូលរៀនក្នុងមហាវិទ្យាល័យហ្នឹងអាចប្រឡងបានទាំងអស់គ្នាបាទយើងអាចចោះឈ្មោះតាមរយៈក្រសួងអប់រំរបស់យើងហើយយើងគ្រប់លក្ខខណ្ឌនៅតែក្នុងមានអាយុមានយើងរៀនពីឆ្នាំក្នុងនិស្សិតឆ្នាំទីប៉ុន្មានហើយយើងដាក់ឈ្មោះប្រឡងទៅយើងមានត្រូវការប្រឡងភាសាបរទេសព្រោះជាទូទៅយើងទៅរៀននៅស្រុកក្រៅយើងត្រូវចេះអង់គ្លេសចា៎ហើយប្រឡងជំនាញឯកជំនាញប្រឡងមុខវិជ្ជាតាមជំនាញរបស់យើងឧទាហរណ៍ដូចការខ្ញុំខ្ញុំរើសខាងសំណង់ស៊ីវិលខ្ញុំប្រឡងគណិតរូបគីមីចាបាទបងហើយចុះព័ត៌មានតើតោះអាហារឧបករណ៍ហ្នឹងយើងអាចរកបាននៅកន្លែងណាខ្លះដែរបងឥឡូវទូលំទូលាយណាស់បាទព្រោះអាហារឧបករណ៍ដូចឥឡូវនេះយើងអាចមើលតាម Facebook ជាទូទៅហើយមួយទៀតគឺយើងអាចទៅស៊ើបសួរព័ត៌មាននៅតាមការិយាល័យអាហារឧបករណ៍នៅក្រសួងអប់រំឬក៏មានច្រើនដែរគឺនៅមហាវិទ្យាល័យផ្ទាល់តែម្ដងគឺមានព័ត៌មានគឺនៅក្នុងមហាវិទ្យាល័យគាត់បិទប្រកាសថាប្រឡងអាហារូបករណ៍ផ្ទាល់តែម្ដងបាទអូនមានន័យថាមានវិធីច្រើនដើម្បីបានទទួលអាហារូបករណ៍មួយទៀតបងដេសាថាប្រិមិត្តយើងមិញតែគាត់មកពីខេត្តកំពង់ចាមខេត្តសុផលហ្នឹងគាត់ថារងឯងគាត់ជាមេការដែរក៏ប៉ុន្តែគាត់គិតថាគាត់អាចខ្លាចជាវិស្វករសំណង់បានទេបងជួយចៃដំបើសិនជាគាត់ចង់ខ្លាចជាវិស្វករដែរបងតើគាត់គួរធ្វើម៉េចវិញទៅបងបើសិនជាគាត់ចង់បានជាវិស្វករអាជីពបានន័យថាគាត់មានlicense ត្រឹមត្រូវតាមច្បាប់របស់ប្រទេសយើងប្រទេសកម្ពុជាយើងបើគាត់
ត្រូវតែមានចូលក្នុងមហាវិទ្យាល័យរៀនយកសញ្ញាបត្រមួយហើយគាត់មានបទពិសោធន៍ដូចគាត់ធ្លាប់ធ្វើជាការងារក្នុងវិស័យសំណង់បានច្រើនអញ្ចឹងគាត់អាចមានសិទ្ធិដាក់សុំយកបានតែបើសិនជាថាគាត់មិនចង់បានជាវិស្វករអាជីពទេគាត់ការងារដូចគាត់អញ្ចឹងខ្ញុំគិតថាមិនជាបញ្ហាទេបាទចា license ដែលបងប្រុសបាននិយាយមិញហ្នឹងគឺអញ្ញាបានចាបាទអញ្ញាបានបាទដោយសារឃើញថាសុំសួរបងបន្តិចទៀតបងធម្មតាសួររឿងក្រៅខ្លួនតិចទេបងធម្មតាវិស្វកររលីបានច្រើនទេជំនាញជាវិស្វករបើនិយាយទៅគឺថាចំណូលមិនរាប់ថាជាចំណូលខ្ពស់ខ្លាំងទេតែក៏គួរសមដែរបាទពីព្រោះបើសិនជាយើងចេញមកដំបូងប្រាក់ខែគឺมันជាច្រើនទេតែបើសិនជាយើងធ្វើការយើងមានបទពិសោធន៍ច្រើនយើងមានបទពិសោធន៍ដែលថាយើងអាចទទួលការងារបានច្រើនយើងធ្វើតំណែងជាប្រធានផ្នែកប្រធានក្រុមអញ្ចឹងដល់ពេលហ្នឹងក៏ប្រាក់ខែក៏អាចឡើងតាមនឹងដែរបាទបាទអរគុណបងច្រើនមែនតើឃើញថាឥឡូវនេះគឺឈានដល់ពេលវេលាដែលត្រូវគោរពរៀបពីអារម្មណ៍ពេលមិត្តហើយបងមានពាក្យពេចន៍នៃមតិយោបល់ចុងក្រោយខ្លះដែរដើម្បីផ្ដាំផ្ញើទៅកាន់ពេលមិត្តយើងបងបាទខ្ញុំមានយោបល់មួយចំនួនគឺយោបល់ផ្ទាល់ខ្លួនទេបាទព្រោះថាការងារជាវិស្វករបើនិយាយទៅគឺថាមានការតស៊ូខ្លាំងព្រោះយើងធ្វើការក្រោមសម្ពាធច្រើននៅយើងធ្វើការហ្នឹងគឺយើងឧទាហរណ៍ថាវិស្វករសំណង់យើងសង់អគារគឺសម្រាប់គេប្រជាជនមនុស្សរស់នៅក្នុងហ្នឹងអញ្ចឹងយើងគួរតែសាងសង់ដោយមនសិការមួយដែលថាយើងកុំធ្វើធ្វេសប្រហែសយើងត្រូវធ្វើតាមបច្ចេកទេសហើយយើងត្រូវមានទំនួលខុសត្រូវនៅក្នុងខ្លួនយើងធ្វើគឺធ្វើមកគឺថាចាត់ទុកថាផ្ទះហ្នឹងគឺយើងទៅនៅខ្លួនឯងយើងកុំឲ្យមានបញ្ហាអញ្ចឹងណាហើយមួយទៀតយើងថាយើងធ្វើជាវិស្វករក៏ដោយយើងធ្វើជាមនុស្សធម្មតាក៏ដោយយើងត្រូវមានការទទួលខុសត្រូវក្នុងខ្លួនបាទអញ្ចឹងគឺខ្ញុំមានតែប៉ុណ្ណឹងទេបាទចាអរគុណបងច្រើនមែនទែនដែលបានចូលរួមនៅក្នុងកម្មវិធីក៏ដូចជាអរគុណដល់ប្រិមត្តដែលបានទូរស័ព្ទចូលរួមហើយចង់បញ្ជាក់ទៅកាន់ប្រិមត្តថានៅសប្តាហ៍ក្រោយគឺយើងមានប្រធានបទមួយទៀតដែលចង់សួរទៅកាន់ប្រិមត្តថាចង់ដឹងថាចំណីអាហារមួយមានសុវត្ថិភាពឬអត់មានតែប៉ែតទេទៅដឹងចាហើយក៏ចង់បញ្ជាក់ទៅកាន់ប្រិមត្តថារមតិយបល់របស់ប្រិមត្តនិងភ្ញៀវកិត្តិយសគឺមិនបានឆ្លងបញ្ចាំងពីកម្មវិធីយើងឡើយបាទចុះក្រោយនេះខ្ញុំបាទលីឆេងរួមទាំងក្រុមការងារទាំងអស់សូមអរគុណសូមជម្រាបលាបាយបាយវិធីនេះផលិតដោយអង្គការ BBC Media Action កម្ពុជានិងឧបត្ថម្ភថវិកាដោយកម្មវិធីអភិវឌ្ឍសហប្រជាជាតិហៅកាត់ថា UNDP និងទីភ្នាក់ងារសហប្រតិបត្តិការអភិវឌ្ឍអន្តរជាតិនៃប្រទេសស៊ុយអែតហៅកាត់ថា SIDA